81ហើយឲ្យដែរធ្លាប់ឆ្ងល់នេះយន្តហោះចាប់ដើមគឺទី71 72 74 78 80ឃើញមានកន្លែងញាក់កនេះបាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំអាចមើលខ្ញុំចង់ប្រាប់អ្នកទាំងអស់នេះរបៀបហេតុអីបានជាយើងបើក RP នេះដូចចេះនេះ RP 80 90អញ្ចឹង81ហើយអស់នេះដែរធ្លាប់ឆ្ងល់ទេសម្រាប់អ្នកដែលមិនដឹងចឹងណាគាត់ថាហេតុអីខ្ញុំអត់មាន RP ខ្ពស់ហ្នឹងគេដែរតែអត់មានแรงអត់មានលូតនឹងយន្តហោះឧទ្ធរអញ្ចឹងជួយខ្ញុំចូលទៅមើលចូលទៅលេងចូលទៅសំបាទមិញគឺ RP យើងគឺ81សំបីតអ្នកទាំងអស់នេះមិនបានអើក RP រួមក៏មិនដែរបើសិនអ្នកទាំងអស់គ្នាមាន RP មិនបានបើកពើខ្មៅរៀងខ្ពស់ជាងគេក៏វាលោតឈ្មោះក្នុងយន្តហោះដែរតែអ្នកទាំងអស់គ្នាអាចមកពាក្យខ្លះយើងអត់ឃើញហាក់មូលហេតុដែរយើងអត់ឃើញឈ្មោះយើងលោតក្នុងយន្តហោះអញ្ចឹងណាខ្ញុំចង់ប្រាប់អញ្ចឹងសំវីដេអូនេះគឺសម្រាប់អ្នកដែលមិនទិនដឹងអ្នកដែលដឹងហើយក៏ដឹងទៅយ៉ាងណាព្រោះខ្ញុំវាត្រឹមតែដឹងខ្ញុំពិបាកដែរជួយវាឡើងយន្តហោះសិនចាំមិនដឹងបាទអានេះយន្តហោះចាប់ដើមគឺទី71 72 74 78 84ហ្នឹងហើយឃើញទេខ្ញុំមិញ RP ខ្ញុំដល់ទៅ81តែអត់ឃើញវីដេអូវានឹងគឺវាចែកតោះយើងទៅចាញ់សិនបាទបន្ទាប់យើងចេញមកហើយយើងចូលមក sitting នេះ sitting អស់មកមកអញ្ចឹងខ្ញុំប្រាប់ជាងនេះទៅបើហើយប្រាប់តែត្រង់កន្លែងទៅនេះបើសិនជាអ្នកទាំងអស់គ្នាចូលលេងដំបូងអត់ឃើញមានកន្លែងងាកកនេះអាពីនេះឯងកន្លែងងាកកយើងគេងាកឆ្វេងងាកស្ដាំអាពីនេះឯងចុចអញ្ចឹងមកគឺវាចេញសញ្ញាអ្នកងាកកឲ្យបងអ្នកទាំងអស់គ្នាដែលមិនទិនបាត់ងាកកងាកអីហ្នឹងអាពីហ្នឹងអ្នកដែលមិនទិនដឹងណាអូខេបន្ទាប់មកខ្ញុំអូខេក្រមវិញមកអូអូដល់ក្រមដល់ក្រមអូខេអូខេខ្ញុំទៅលើបន្តិចនេះនេះនេះយកពាកតង់ត្នាក់នេះនេះนี่เนี่ยดะโอนี่ดะมือนี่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 มื้อนึงแรงนี่เบิกให้ไปเบิกยิงเจ๋งคือจมูกยิงโจตัวเองมือสามมือโอเคยิงเวียทั้งอ้อมยิงเวีย80มาจบนี่ดะสวย80 81นั่นไงต่อโจตัวมือបាទចាំមើលវាចូលសិនបាទវាចាប់ផ្ដើមឡើងហើយចាំមើលណា74 77 79នេះឃើញទេ81នេះឈ្មោះខ្ញុំមិញនេះ81អូឃើញទេនេះអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនវីដេអូខ្លីទេជម្រាបលាបាយបាយ